ជនមន្ត្រីកសិកម្មបានថ្លែងថាការនាំចេញផ្លែមានប៉ៃលិនចូលក្នុងទីផ្សារប្រចាំក្នុងមួយថ្ងៃមួយថ្ងៃមានចំនួនយ៉ាងហោចជាង100តោនអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកខឹមវិណងបានបញ្ជាក់ថាការនាំចេញនេះ បលងតាមរយៈក្រុមហ៊ុនឆៃណាចិនខ្វាវយွမ်ដែលបានប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាទំនើបនិងអាចវិិច្ចាប់តាមរយៈម៉ាស៊ីនស្វ័យប្រវត្តិក្រុមហ៊ុនឆៃណាចិនខ្វាវយွမ်បានចុះកិច្ចសន្យាប្រមូលទិន្នីយកសិករក្នុងតម្លៃទេចំនួន3600រៀលក្នុង1គីឡូក្រាមយោងតាមក្រសួងកសិកម្ម ការនាំចេញផ្លែមៀនស្រស់ក្នុងឆ្នាំ2023មានបរិមាណ17497តោន total បានទឹកប្រាក់សរុបចំនួន725លានដុល្លារក្នុងនោះរួមមានការនាំចេញទៅប្រទេសចិននិងទៅប្រទេសវៀតណាមផងដែរ